ៅសង្គ្រោះប្រហែលទៅតែជនយើងបានបញ្ជូនយកទៅសង្គ្រោះទៅសង្គ្រោះបន្ទាន់ហើយនៅឯចំណុចផ្លូវឆក់ឆក់យកឲ្យគេបានមែនអូនជួយជួយប្រាប់តិចមើលឆក់យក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 បានឲ្យគេមែនបងគឺថាបានទូរស័ព្ទមួយហើយនឹងបានទូរស័ព្ទឯកបោកទូរស័ព្ទគាត់ពីរនាក់ណាជីមតោឲ្យគេជីមតោឯងបងអាសងណាអាសងពីរនាក់ជីទៅរយឲ្យខ្ញុំអត់ដឹងណាអូអូចោលឆោតអត់ដឹងសូនណាអាកូនស្រីខ្ញុំមកជើងបាទនោះឥឡូវខ្ញុំនឹងការដឹកគាត់បញ្ជូនទៅមន្ទីរពេទ្យអរព្រមទៅតែអ្នកជនយើងទាំងអស់គ្នាបាននេះគាត់របួសធ្ងន់មែនយើងបាននេះម៉ូតូរបស់គាត់របស់គាត់គឺម៉ូតូប្រភេទស៊ូមើបាទបាទហើយអូសាហាវមែនតើមិនយើងហើយបាទសម្រាប់ចោលណាបាទឆក់ជនសង្ស័យជនរងគ្រោះបណ្ដាលឲ្យធ្លាក់ពីលើម៉ូតូសង្កាត់ភ្នំពេញថ្មីខណ្ឌតាមសុករាជធានីភ្នំពេញបាទទីតាំងចំណុចកន្លែងកាត់ហាត់តាមបណ្ដោយផ្លូវភ្នំពេញហាណូយបាទនៅក្បែរនឹងគៀកនឹងវត្តសំហងដែរដែរទេបាទព្រឹកមិញឥឡូវនេះគឺជនរងគ្រោះបានរងរបួសធ្ងន់ត្រង់បាទនេះរងរបួសធ្ងន់បញ្ជូនលើកឡើងទៅលើមន្ទីរពេទ្យទេមិនយើងទាំងអស់គ្នាបាទដឹកបញ្ជូនទៅកាន់មន្ទីរពេទ្យហើយជួយសៀនចែករំលែកដើម្បីឲ្យសាច់ញាតិគាត់បានដឹងផងមិត្តយើងជួយសៀនបន្តផងបាទសម្រាប់បាទជួយសៀននឹងចែករំលែកសម្រាប់ពាក់ព័ន្ធនឹងការនៅខាងលើនេះដើម្បីឲ្យសមត្ថកិច្ចបានដឹងហើយសាច់ញាតិគាត់បានដឹងផងបាទសម្រាប់ពាក់ព័ន្ធនឹងករណីជនសង្ស័យបានធ្វើសកម្មភាពឆក់ទៅលើជនរងគ្រោះបណ្ដាលឲ្យរងរបួសធ្ងន់បាទឥឡូវនេះលើកឡើងទៅលើរយន្តពេទ្យដើម្បីធ្វើការដឹកទៅព្យាបាលនិងធ្វើការសង្គ្រោះហើយបាទជនសង្ស័យគឺមានគ្នា2នាក់ជិះម៉ូតូមួយគ្រឿងបាទនេះម៉ូតូរបស់គាត់គឺម៉ាក់ស៊ូមើមិត្តយើងបាទម៉ាក់ស៊ូមើបាទនេះម៉ាក់ស៊ូមើដែលបំពាក់ស្លាកលេខភ្នំពេញបាទ1 F Y បាទ95និង04បាទ95និង04បាទដែលជួនរងគ្រោះបានរងរបួសធ្ងន់មែនទែនបាទត្រូវបានជួនរងគ្រោះបន្ទាន់ធ្វើការដឹកបញ្ជូនទៅកាន់ទីពេទ្យទៅបាទអូនៅលើបាទនេះឥឡូវវត្តមានសមាជិកលោកបានចុះមកដល់ត្រង់ចំណុចទីតាំងកន្លែងកើតហេតុហើយបាទហើយយ៉ាងណាមិញជួនរងសាយបានកិច្ចចេញពីទីតាំងកន្លែងកើតហេតុបាទបងគេឆក់មិនឆក់ធានយកកាបូបហ្មងអីឬមើលមិនដែរអត់ដឹងអត់ឃើញចេះស្ដែងប៉ុណ្ណឹងឆក់ហ្នឹងដឹងតែឆក់ណាបងណោះអូអញ្ចឹងបានន័យថាជនសង្ស័យគ្នាប្រហែលនេះបងសូមជួយបញ្ជាក់តិចណោះ2នាក់អី2នាក់ណាបងណោះអូបន្ទាប់ពីកាត់ហេតុគឺគាត់ដួលម៉ូតូណាដួលម៉ូតូធ្លាក់ទៅលើម៉ូតូហ្មងហ៎ធ្លាក់មិនដែលដួលអត់ដួលខ្លាំងដែលលើផ្អៀងបានតិចអៀងមកណាបងណោះអូហើយអញ្ចឹងគួរទៅបាត់ទៅបាត់អូអរគុណច្រើនបងគ្នាពីរនាក់ចាំថាជិះម៉ូតូអីបងជួនសង្ស័យតែឆក់ហ្នឹងអាសង់បាទអត់ដឹងពណ៌អីផងអាសង់ហ្នឹងបងណោះអត់ដឹងពណ៌អីទេហ្នឹងហើយអរគុណច្រើនបងប្រិមត្តទានជនយើងទាំងអស់គ្នាបាទនេះឥឡូវយើងឃើញថាចំណុចកន្លែងកើតហេតុនេះនៅបកមានការញាក់អើទៅដល់សំណាក់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែធ្វើការចោមរោមមើលបាទពាក់ព័ន្ធនឹងករណីនារីម្នាក់ដែលជិះម៉ូតូម៉ាក់ស៊ូមើមួយគ្រឿងត្រូវបានជួនសង្ស័យបាទធ្វើសកម្មភាពឆក់បាទហើយទទួលនេះគឺយកបានទូរស័ព្ទមួយគ្រឿងបាទអូយកបានទូរស័ព្ទគាត់មួយគ្រឿងប្រវត្តិយើងទាំងអស់គ្នាបាទយកបានទូរស័ព្ទរបស់ជួនរងគ្រោះចំនួនមួយគ្រឿងហើយជួនរងសៃបានធ្វើសកម្មភាពឆក់ហើយគឺបានចេញពីទីតាំងកន្លែងកាត់ហេតុបាត់ទៅបាទភ្លាមភ្លាមណាហើយភ្លាមផងដែរបាទសមត្ថកិច្ចក៏ចុះមកទីតាំងកន្លែងកាត់ហេតុភ្លាមភ្លាមផងដែរបាទពាក់ព័ន្ធនឹងករណីខាងលើនេះបាទអូយកកាបូបលុយគាត់បាត់ហើយកាបូបមានលុយទៀតអូកាបូប2បងណែយើងឆក់មិនឆក់បានទេបងបាន
បាទប្រិមិត្តទៅតែជនយើងទាំងអស់គ្នាហើយបាទពិតជាសាហាវមែនតើបាទជនក្នុងសាយណាដែលធ្វើសកម្មភាពឆក់ទៅលើជនរងគ្រោះបណ្ដាលជនរងគ្រោះរាជនារីម្នាក់បាទដួលធ្លាក់ទៅលើម៉ូតូតែម្ដងបាទឥឡូវយ៉ាងម៉េចនេះបាទស្ថានភាពរបស់គាត់ណាបាទឡានពេទ្យដាក់ឡើងទៅលើរយុនពេទ្យហើយតែមិនទាន់ធ្វើការចេញដំណើរទៅទេបាទមិនដឹងថាគាត់អាចដឹងខ្លួនវិញឬមួយក៏អីយ៉ាងណាមិញក៏យល់តរនៅច្បាស់ដែរនេះមិនទៅតែជនយើងទាំងអស់គ្នាបាទមិញហ្នឹងគឺស្រឡប់ស្ដោកស្ដឹងបាទហើយនិយាយបានតែមួយម៉ាត់ទេពិតយើងហើយបាទហើយក្រុមជនក្នុងសាយនេះគឺមានគ្នា2នាក់អត់ដឹងថាម៉ូតូហ្នឹងម៉ូតូម៉ាកអីទេហើយបានធ្វើសកម្មភាពឆក់ទៅលើជនរងគ្រោះបណ្ដាលឲ្យជនរងគ្រោះដួលម៉ូតូមកយើងចោឆក់បាទចោឆក់ទៅលើជនក្នុងសាយណាបាទជាប់តាគៀអ្ហ៎មិនអីបងមិនអត់ក៏ទៅពេទ្យមិនអីអូឡាយចាំមេមកសិនទៀត95.43 មកគ្រឿងបាទនេះម៉ូតូរបស់ជនរងគ្រោះប្រិមិត្តយើងទាំងអស់គ្នាបាទបច្ចាក់នៅតាមម្ដោយផ្លូវភ្នំពេញហាណូយបាទជិតដល់វត្តសំរោងអណ្ដែតបាទយើងជិះពីខាងស្តុបមកបាទស្តុបផ្សាររៃហុយណាបាទដែលស្ថិតនៅក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីពេញឥឡូវនេះសមាជិកកំពុងតែធ្វើការសួរនាំទៅគាត់ប្រិមិត្តយើងបាទសួរនាំទៅខាងនារីដែលរងរបួសណាបាទដែលត្រូវបានជន់ក្នុងសាយបាទធ្វើសកម្មភាពឆក់ទៅលើរូបគាត់បាទរោគបួសរោគបួសធ្ងន់ណាបាទរោគបួសធ្ងន់បាទជាប់ពីតែម្ដងស្ថានភាពបាទជាក់ស្ដែងបាទពិតជាអាណិតគាត់មែនតើប្រិមិត្តទៅតែជន់យើងហើយទ្រព្យសម្បត្តិក៏ត្រូវអស់ហើយខ្លួនក៏ត្រូវបានជន់ក្នុងសាយធ្វើឲ្យដួលម៉ូតូទៅទៀតបាទហើយរបួសទៅទៀតឥឡូវលើថាជាប់តាគៀកមិនយើងបាទលើថាជាប់តាគៀកបាទប្រិមិត្តទូទាំងជនយើងទាំងអស់គ្នាហើយបាទសូមប្រយ័ត្នឲ្យមែនតើបាទពួកនេះវាអត់មានដឹងថាយើងគ្រោះថ្នាក់ឬមួយក៏អីយ៉ាងណាមិនទេឲ្យតែវាឆក់បានមិនយើងបាទនេះសំណាងឲ្យអត់ចូលឡានធំហ៎ផ្លូវនេះសិតតែផ្លូវឡានធំបាទសំណាងឲ្យតែអត់ចូលឡានធំគាត់ឲ្យឌូលស្រឡប់បាទហើយនៅក្នុងការបាត់បង់របស់គាត់នេះគឺកបោបលុយមួយដែលបាត់លុយមួយចំនួនហើយនឹងបាទទូសាប់ដៃបាទប្រភេទ13 Pro Max មួយគ្រឿងមិនយើងនៅក្នុងរថយន្តសង្គ្រោះបន្ទាន់បាទឥឡូវគាត់កំពុងតែនៅខាងក្នុងរថយន្តបាទគាត់រងចាំតែចាំមេតកែរបស់គាត់អីយ៉ាងម៉េចនេះយើងអត់ដឹងច្បាស់ណាបាទដើម្បីជួយជូនគាត់ទៅមន្ទីរពេទ្យបាទអូននេះតកែរបស់គាត់ថាតិចអេបាទតកែគាត់មកទេយ៉ាងម៉េចយើងអត់ដឹងយ៉ាងណាដែរបាទនេះអូននេះតកែគាត់មកមិនយើងទាំងអស់គ្នាបាទនេះបាទគាត់ត្រូវបានដូចលោកអ្នកបាននេះបាទតកែគាត់មកមើលបាទយើងទៅមើលបន្តិចចោលណាបាទឆក់ទៅបានត្រង់ទៅមើលតែស្រែមកត្រែលើដូចគ្នានេះគ្នាស្រីអូយបាទមនុស្សស្រីហើយប្រិមិត្តយើងហើយឆក់គ្នាឡើងធ្លាក់ទៅលើម៉ូតូហើយបើយកទ្រព្យសម្បត្តិទៅវាមិនសូវអីប្រមាណនេះម៉ូតូសកាត់ទៅលើទៅទៀតណាបាទហើយគ្នាឡើងរបួសហើយឡើងជាប់តាគៀកមុនហ្នឹងគឺឡើងស្លាប់ងើបអត់រួចនិយាយអត់កើតទេមិត្តយើងទាំងអស់គ្នាហើយបាទនិយាយបានមួយម៉ាត់ណាបាទហើយបានយកទ្រព្យសម្បត្តិគ្នាបាត់ទៅហើយអពតជាសហការមែនតើសម្រាប់ជនក្នុងសាយដែលធ្វើសកម្មភាពឆក់ទៅលើនារីរងគ្រោះណាបាទជនក្នុងសាយមានគ្នា2នាក់ប្រិមិត្តបាទយើងទទួលបាទថំពីសម្ដាប់បងប្អូនប្រជាពលរដ្ឋដែលឃើញហេតុការណ៍ថាជនក្នុងសាយគឺមានគ្នាចំនួន2នាក់បានធ្វើសកម្មភាពឆក់គាត់បណ្ដាលឲ្យគាត់ធ្លាក់ទៅលើម៉ូតូហើយធ្វើការរងរបួសផងដែរបាទនេះម៉ូតូរបស់គាត់គឺប្រភេទម៉ូតូម៉ាក Zoomer បាទអានេះសេរីឆ្នាំ2016ប្រិមិត្តយើងណាបាទសេរីឆ្នាំ2016ដែលបំពាក់ស្លាកលេខ
ភ្នំពេញបាទមួយ FY 95.04 បាទមួយ FY 95.04ហើយសម្រាប់ម្ចាស់ម៉ូតូនេះគឺជានារីម្នាក់ដែលត្រូវបានរងរបួសបាទនេះតកែរបស់គាត់បាទបានចុះមកមើលគាត់បាទបានចុះជួយមកមើលបាទត្រង់ចំណុចប៉ែតបាទដែលត្រៀមនឹងការដឹកគាត់យកទៅហ្នឹងណាអាឥឡូវហ្នឹងនោះទេបាទយ៉ាងណាមិញណាបាទពាក់ព័ន្ធនឹងករណីខាងលើបាទនេះគាត់នៅក្នុងរថយន្តនេះបាទយើងទាំងអស់នេះនេះបាទនៅក្នុងរថយន្តណាយាត់ជាប់តាគៀកជាប់អីនឹងប្រវ៉ាណាមិត្តយើងទាំងអស់គ្នាបាទហើយគាត់គឺជាខានគឺក្នុងការព្យាបាលខ្លួនសិនហើយចៅហ្នឹងគឺទុកមកកដប់ទៅបាទចាំពេលសមត្ថកិច្ចចាំពេលនេះអាចបំភ្លឺឲ្យសមត្ថកិច្ចដើម្បីស្រាវជ្រាវនិងកំណត់មុខសញ្ញាបាទជូនដល់សាយណាមិត្តយើងទាំងអស់គ្នាសមត្ថកិច្ចធ្វើការស្រាវជ្រាវសម្រាប់ទៀតបាទបាទណិតមែនតើប្រិមិត្តហើយបាទមនុស្សស្រីហើយគាត់ជិះម៉ូតូពេលយប់ម្នាក់ឯងប្រិមិត្តហើយបាទត្រូវបានជួយដល់សាយធ្វើសកម្មភាពឆក់គាត់ដាក់អីឲ្យវាស្រួលខ្ញុំជឿថាហើយមិនដឹងថាពេលហ្នឹងគាត់ទុកកាបូបនៅទីណាបាទបានជាត្រូវបានជួយដល់សាយធ្វើសកម្មភាពទាញបាទឆក់កាបូបគាត់ហ្នឹងណាបាទហើយនៅក្នុងកាបូបហ្នឹងគឺយកលុយហើយនឹងយកទូរស័ព្ទបាទលុយហើយនឹងទូរស័ព្ទគាត់យកអស់ហើយបាទដោយសារតែរូបភាពគាត់ដេកមិត្តយើងបាទសូមអធិស្ឋានណាអញ្ចឹងខ្ញុំអត់អាចដាក់ចំរូបភាពគាត់ដេកបានទេបាទប៉ុន្តែនៅមានបងប្អូនយើងដែលគាត់បោះមកក្នុងក្រុមបាញ់មិញហ្នឹងគឺខ្ញុំជិះមកតាមបងប្អូនដែលរៀបការបោះចូលមកក្នុងក្រុមទេអញ្ចឹងណាបាទករណីខាងលើហ្នឹងដែលត្រូវបានជន់ក្នុងសាយធ្វើសកម្មភាពឆក់កាបូបរបស់គាត់បាទឥឡូវត្រៀមទៅបាទតកាយគាត់ទៅសំខាន់គាត់គឺជាមនុស្សស្រីប្រិមិត្តយើងបាទត្រូវយកគាត់ទៅធ្វើការព្យាបាលនិងធ្វើការសង្គ្រោះបាទដោយសារតែមនុស្សស្រីដែលបញ្ហាតកៀកបញ្ហាអីគាត់អីគាត់នឹងនិយាយចំមនុស្សស្រីឲ្យតែប៉ះពាល់កន្លែងណាក៏ដោយគឺប្រវាក់ណាបាទហើយជនសង្ស័យជាចោរហ្នឹងគឺចិត្តដាច់មែនទែនព្រមយើងបាទសាហាវមែនទែនគឺម៉ូតូនឹងសកត់ពីលើគាត់ទៀតអូបាទឥឡូវមេគាត់លើគាត់ដាក់ទៅលើដាក់ទៅលើរយន្តមួយទៀតបាទបាទបាទតកែគាត់គឺជាជនជាតិបរទេសមិត្តយើងទាំងអស់គ្នាបាទត្រៀមនឹងការយកគាត់ទៅបាទទៅឯគាត់ហើយធ្វើយ៉ាងម៉េចដែរតែសារទៅគាត់បាទព្រមទូសៀបតផងបាទព្រមដែរបាទនេះឥឡូវនឹងការត្រៀមនឹងការយកគាត់ចេញពីរយន្តមួយហើយចូលទៅក្នុងរយន្តអាផាតបាទអាផាតនេះគឺឡានតកែរបស់គាត់ណាមិត្តយើងទាំងអស់គ្នានៅទីតាំងចំណុចកន្លែងកើតនៅតាមបណ្ដោយផ្លូវភ្នំពេញហាណូយប្រិមិត្តទូទាំងជនយើងទាំងអស់គ្នាបាទយើងមកពីខាងស្តុបផ្សារដីហុយបាទចំពោះមករកវត្តសំរងអណ្ដែតជិតដល់វត្តសំរងអណ្ដែតនៅខាងស្ដាំដៃគឺនៅក្នុងទឹកដីសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញបាទពាក់ព័ន្ធនឹងករណីជនរងសាយដែលជាចោរឲ្យធ្វើសកម្មភាពឆក់
ទៅលើនារីជនរងគ្រោះបណ្ដាលឲ្យនារីជនរងគ្រោះដួលម៉ូតូហើយម៉ូតូនោះគឺសង្កត់ទៅលើគាត់ទៅទៀតបាទបណ្ដាលឲ្យគាត់រងរបួសធ្ងន់បាទដែលលក្ខណៈថាជាប់តាគៀកអីយ៉ាងម៉េចហើយมันអាចក្រោករួចទេមិត្តយើងបាទมันអាចក្រោករួចទេហើយគាត់និយាយបានតិចទេបាទនិយាយបានមួយមួយមិត្តយើងបងប្អូនបាទឥឡូវយើងចាំមើលបងប្អូនថាតើស្ថានភាពគាត់អាចក្រោកឈរបានឬមួយក៏យ៉ាងណាបាទយើងចាំមើលបងប្អូនប្រិមិត្តទានជនយើងបងប្អូនបាទសម្រាប់គាត់ណាបាទប្រិមិត្តទានជនបងប្អូនបាទពិតជាសាហាវមែនតើពួកវានេះគឺឆក់អត់មានស្គាល់អីទេបាទជនសង្ស័យអូនេះអើគាត់អើនេះទៅទៅពេទ្យណាបាទទៅពេទ្យគាត់គាត់ចង់ទៅពេទ្យបាទនេះបាទស្ត្រីអានារីដែលរោរបួសបាទអូអូជាប់ជាប់ហើយហ្នឹងបាទប្រិមត្តទុតិយជនឆ្នាំឆ្នាំមិនបាត់ការជិះចាប់អីទៅអូយបាទប្រិមត្តអានិតគាត់មែនតែនបាទនេះកាបូបហើយនឹងទូរស័ព្ទរបស់គាត់មកនេះទូរស័ព្ទនៅនេះណាបាទណាទូរស័ព្ទណាអានេះសំនេះនេះសំបរិយាគាត់ហ្នឹងបងប៉ែតហ្នឹងហើយបងតែបាត់នឹងកាបូបមួយទៀតបងហ៎អូកបោមួយទៀតអរគុណច្រើនបងដែលបានថែរក្សាទ្រព្យសម្បត្តិគាត់ឲ្យបាទជឿនភ្លឺប្រាប់លីតិចមើលមិនអីអូ number 4 number 4អូយតោយឺជួយហៅលេខនេះហ៎បាទហើយខាងគុំប៉ែតបានរក្សាទ្រព្យសម្បត្តិគាត់ទុកឲ្យម្ដងមិញនោះគឺមានកាបូបហើយនៅទូរស័ព្ទបានបង្គុលឲ្យវិញណាមិត្តយើងទាំងអស់គ្នាបាទឥឡូវសមាគមកំពុងតែធ្វើការសិតឲ្យសម្បត្តិកិច្ចលោកធ្វើការទីសិនដើម្បីកំណត់និងស្រាវជ្រាវបារោគមុខសញ្ញាដែលធ្វើសកម្មភាពឆក់ទៅលើរូបគាត់ណាបាទនារីមាញ់នេះគឺជាជនរងគ្រោះហើយគាត់ធ្វើដំណើរដោយម៉ូតូមកគ្រឿងនេះបាទម៉ាក់អាស៊ូមឺនេះហើយទិសដៅរបស់គាត់ពីត្បូងទៅជើងបាទតាមបណ្ដោយផ្លូវភ្នំពេញហាណូយបាទដល់ត្រង់ចំណុចកន្លែងកើតហេតុត្រូវបានជួយសង្ស័យបាទធ្វើសកម្មភាពឆក់បាទគាត់បណ្ដាលឲ្យគាត់ធ្លាក់ដួលម៉ូតូមកយើងបាទដួលម៉ូតូហើយត្រូវបានម៉ូតូនឹងសង្កត់ពីលើទៅទៀតហើយបាទបងប្អូនវិជ្ជាពលរដ្ឋយើងចេញមកបាទចេញពីផ្ទះចេញពីកន្លែងនោះមកគាត់យាមគាត់អីចឹងណាហើយជួយលើកសង្គ្រោះដើម្បីថែរក្សាទ្រព្យសម្បត្តិគាត់ឲ្យហើយតំណែងតំណងទៅខាងពេទ្យហើយនឹងសមាគមដើម្បីចុះមកទីតាំងកន្លែងកើតហេតុអាយ៉ាណាមិញជនសង្ស័យអ្វីដែលស្ដាយនោះគឺជនសង្ស័យគឺរត់គេចខ្លួនបាត់ស្រមោលបាត់ទៅហើយបន្តទៀតដើម្បីឈានទៅដល់ការគាត់ខ្លួនជនសង្ស័យដើម្បីយកមកបន្តទៅទៅតាមផ្លូវច្បាប់ជាបន្តទៀតបាទបាទនេះអីបរោះនេះគឺជាតកែរបស់គាត់ទេមិនយើងបាទជាតកែទេណាបាទជួយយកម៉ូតូគាត់មកដោយសារតែនោះគាត់ព្យាយាមយកម៉ូតូទៅផ្ទះរបស់គាត់ហើយគាត់មិនបានប្តឹងទៅខាងបងប្អូនវិជ្ជាជីវៈសមាគមនេះទេបាទយើងអត់ដឹងថាតើគាត់ដាក់ពាក្យប្តឹងឬមួយតែទោះបីឥឡូវនេះក៏គាត់មិនអាចដាក់ពាក្យប្តឹងបានដែរព្រោះឲ្យស្ថានភាពនៃគាត់នឹងគឺមិនអាចក្រោកឈរដោយខ្លួនឯងបាននោះទេបាទគាត់ស្ថានភាពថាជាប់តាគៀកណាគាត់បញ្ជាក់ថាដូចជាជាប់តាគៀកបាទឲ្យបងប្អូនយើងប្រុងប្រយ័ត្នព្រោះអីគាត់ដួលមកនោះម៉ូតូនេះគឺសកត់ទៅលើហ្មងបាទហើយជួនដល់ស្អីនេះធ្វើសកម្មភាពឆក់គាត់ណាបាទប្រិមត្តឲ្យអាណិតមែនតែនហើយគឺជានារីផងប្រិមត្តយើងទាំងអស់គ្នាហើយនេះហើយផ្លូវនេះសិតតាឡានធំណាដែលអត់សំណាងហើយដែលអត់មានឡានធំមកពីក្រោយអរគុណច្រើនប្រិមត្តបាទនេះឥឡូវត្រៀមនឹងការយកគាត់ទៅធ្វើការព្យាបាលនិងធ្វើការសង្គ្រោះគាត់ណាបាទព្រោះពាក់ព័ន្ធនឹងការនៃកាលើនេះគឺគាត់របួសគាត់នឹងគឺលក្ខណៈបាទជាប់ធ្ងន់មែនតើ
បាទជាប់តាគៀកហ្មងណាមិត្តយើងទាំងអស់គ្នាបាទម៉ូតូរបស់គាត់នេះត្រូវបានតកែរបស់គាត់បាទនេះតកែរបស់គាត់នេះគឺជួយជិះម៉ូតូគាត់ទៅមួយហើយនឹងបើករថយន្តជូនគាត់ទៅបាទនោះបញ្ជូនគាត់ទៅហើយមិត្តយើងទាំងអស់គ្នាហ្នឹងហើយលោកអ្នកមើលបើចង់ឃើញរូបអាចឆ្វាញ់ខមមិនទៅបាទព្រោះយើងខមមិនទៅរូបជនរងគ្រោះនៅក្បែរហ្នឹងរូបជនរងគ្រោះនៅក្នុងក្រុម Telegram ហ្នឹងលោកអ្នកជួយក្រុម Telegram តិចទៅបានឃើញរូបជនរងគ្រោះហើយបាទតែខ្ញុំខមមិនទៅហ្នឹងណាបាទព្រោះជនរងគ្រោះហ្នឹងគឺយើងមិនអាចប្រចាំងឲ្យចំរូបភាពបានទេដោយសារតែបំរាមលក្ខខណ្ឌ Facebook អញ្ចឹងយើងព្យាយាមបាទឲ្យលោកអ្នកចង់ឃើញជនរងគ្រោះដែលមានសភាពបែបមិនណាបាទអញ្ចឹងខ្ញុំផ្លិចជួយ Telegram ដល់ខ្ញុំខមមិនទៅចាអរគុណ